ทอพิชนะนุกนักกาตบันพุทธกามหาตังกีวัดจอมปมเดียร์บายเยอะนุกนักกาณิมนุกพุทธารักเนียระพระองค์สำเร็จขอยมบาทโอมเรียบจอมเตระพอบานจิมนหายพุทธกรมเตระพอนุกนักกาณิเมียนไปกรมกรมพุทธาสวายมีคู่เล็กใดนั่งแฟกเปิลให้ไปชนะพุทธาบางคนกรมนรีเยอะคุณอเมริกาตรงเปลี่ยนเพียบจำครูนไฮให้ตัวที่ไหนโนเปลี่ยนเรียนนิยมบาทตาโจประกันนาจีนิตาประเทศกรมไซร์ท้อดับใบอรัญเนียประอ้อมกันได้ทอดตัวชนะเนกนักอักษรเนรไทยนิสมครบสมจริงตกใจตาบอกว่าเนียนีรถเนียพระสองเทศนาต้องออกเนียแดงตาสังหามปาเตพรมอันบางพออาราธนี
không bỏ lỡ những video hấp dẫn. Nông một cán ngay bình đại lý vọt bình chôn của phương liêu và bọc phòng dương để ban đơn có sang ở đây giả cao để chịu kinh bởi ưu bởi chia càng bây bởi ống để ban bởi lý cài chung bộ chia bởi nạ vọt đà ràm đà tê miên bởi chào át tích cài chung luôn một phây ông thiêng bài chạy quan để chịu kinh bởi chào át tích cài niềm xuyên. Nông ổng càng đi có ruộng đầm nợ cao vọt dương của ban có sang buôn rồi xe sập bệnh chân nằm học sập bệnh chân nằm chứng buôn rồi học sập bệnh chân nằm đi chìa vọt muối để thông thiên cho tiên bằng phát hạ dụ càng quên nên sọc tần trông rồi bỏ dương chứng cứ vọt tần trông sọc tần trông dương nguyên miên chùm nuốn đọc bàm vọt song tầng ông miên chùm nuôn bầy rồi một thầy mùi ông chứng cứ và song để tu tăng sọc dương nâng xa mai chùm mùi nâng khai thâu giang để khai thâu giang miên chùm nuôn đọc bàm vọt và song để xếp chết sọc bàm ông để ta bụt vò để sát mùi khai thầy khai thiêng đi cứ miên chùm nuôn mùi rồi xe sọc bầy vọt nâng cứ khai thâu vinh. Chính thư các nông ổng cá này, các nhôn bậc cá này, các nông niêm chìa bởi cháu át tỷ cá, vọt ở rung răng xây cho ạc rung đầy trương, để nơ thắt nơ vọt huyên, đầy xảy ra kháng chương. Thì kháng đớm cứ sọc ní, để hào ta sọc nò. Nò nâng cứ miên lệch đầy xoài miên, có đôi chìa bởi chồng phân, hỏi bởi nò cọ. Chính cứ các nông phùm tầm ổn nâng miên phùm chỉ trơn đã tê tiếc, ไอ้วอดอัตมานั่งเป็ดดำโนกันดาวเวียแสแกเอาแต่วอดเวียวอดเวียนั่งดาลีมึกเชียงคอไอ้หกใบเลือพื้นแสไอ้จมปกใบอยู่โต๊ะดอกจากไอ้จากก็แกเอาอักรูงจากอักรูงนั่งเมียใบกรูงใบกรูงสำหรับพื้นแสสมบูรณ์ตัวดอยแพร่เชื่อมือเชื่อขนมนุ่มเมียนกองไตรเกียจะดำไอ้ยายตาได้จอสางตัวนี้คือเมียนจำนวนจิตรันคือเมียนภูมิไรกับพื้นภูมิเล็กนี้จะดำบานไปช่วยก่อสางในวัดอัตมาจึงวัดอัตมานั้นอรุณรังไซจะอักรุกในตรึงยายตาคลาสคอไลทั้งนี้คือขยมบกานาสมทวายบุคคลพระเดชกินพระเจ้าติกาวอนตันจงพนมเพ็งได้เกี่ยวดอมปรึกษาสมาคมสรกบอยืนประพฤติมวยเลิศพระเดชคุณพระเจ้าติกาครุฑพระองค์เมียนพระเดชคุณพระเจ้าติกาวัดจบปงเลียวเจดามได้เจียประเทียนจัดแกงกรรมวิถีวันไอ้ส้มจบรานพอไอ้กระดองลูกจมเชียวในบ้านไอ้เชียงบอกพีดีเชียในจักรกรรมปุชีกระโดยเชียพุทธบริษัทต่างอ้อไอ้เมียนเศรษฐีจักรพลายจูรวมก่อสร้างในวัดอารามในกำปุ่งจะเมียนกาตรึกรมโจก็โดยจะเมียนกาดอลกำนัดก่อสร้างสมจำรานโปลูกครูบรรดาตาจาคณะกรรมการในวัดกระจงกำปุ่งเลี้ยวตะอ้อจำรานโปยมเยียดเยตาเกี่ยวพุทธบริษัทขนมนุ่งเมียนเยตาปอสัตต่างหลายเดียปานอัมพีเปรียบตราม่วนเลือตุนดอยสร้างกะหะพอเนรีเกตีกระพลาให้เกตีสะอาดต่อตะเทียบอาตมาเพียบโจจัดใหญ่ๆอังคีสะอาดจึงได้จึงคือขนมโอการนี้ขยันตาสลับท้อเรียบจอมหล่อขนมโอการนาธรรมเพียบโดยการรัตนีประเจ้าติการในคณะกรรมการวอดในบ้านรัตนีอาตมาเพียบในบ้านโจรวมสำได้ประท้อขนมโอการนี้ประท้อการนี้คือสมไอ้กระดองลูกจุ่มเชียวกระโดยเชี่ยโยมเยียดพุทธบริษัทกรรมการประสองครุภองสมาธิสไรดอธรรมาเจนนาสตัยข้าธรรมาเพียบนึงยายตาสกอลชมอ้อยนะชมอธรรมานึงเวิร์นนึงยายก็เวิร์นมาชอบบานยึดเตะนึงเอาบางแย่งพี่ประคอวิก็บานได้ชมอธรรมานึงอ่ะเวิร์นแปลเพียสาทำไมต่างเวิร์นยายเวิร์นเวิร์นมันเวิร์นชนะได้คือยายเวิร์นนึงคืออากาศเพื่อนั่งเวอร์ละไอ้ไปย
ាថាធឿធឿហ្នឹងគឺរបស់សอลសอลពីសង្គមមកចាំវត្តឆ្នាំហ្នឹង49ហើយចូលឆ្នាំកឆ្នាំនេះឆ្នាំកអាត្មាហ្នឹង49ហើយចាស់ហើយឯខំពោះដល់80 50 80 90កាដល់100មានចោលទៅថយឡយហើយចប់រឿងហ្នឹងឯងសូមអធិស្ឋានឯខ្ញុំមកកាណាចូលរួមសប្បាយប៉ុណ្ណឹងក៏សូមអរលោកណាពុទ្ធបរិស័ទទាំងអស់ទីជាស្នេហ៍បានសម្រាប់យើងជម្រះហើយខាងដើមក៏សូមយោមញាតយើងពុទ្ធបរិស័ទដែរថាយើងស្ដាប់ប្រថុសដោយអរិយបទ4គឺអាចអង្គីតាមចំនួនមកបានជាប្រកាន់ឬក៏មុំឬក៏អង្គីទៅឲ្យការប្រឹងប្រែងយ៉ាងណាទេគឺតាមអរិយបទណាអាចអង្គីបានយើងអង្គីឲ្យតែយើងជួយចាត់ប្រថុសជាងទេប្រថុសតំដែងក្នុងរាត្រីនេះប្រហែលជា45នាទីឬក៏40ប៉ុណ្ណោះឯងជាខ្ញុំបកអាណាក៏សូមអធិស្ឋានចំពោះប្រគិនម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែរក្រែងខ្ញុំបកអាណាថ្មភាពជាអ្នកសំដែងប្រខទៅមានការអលឹះលោះខ្វះខាតនូវចំណិចណាមួយក៏សូមអធិស្ឋានអាត្មាភាពអផងខ្ញុំបកអាណាសូមប្រគិននិងចម្រើនពរនមោតសភគវតអរហតសម្មាសម្ពុទ្ធាសនមោតសភគវតអរហតសម្មាសម្ពុទ្ធាសនមោតសភគវតអរហតសម្មាសម្ពុទ្ធាសអហង្គអង្គខ្ញុំសំវន្ទាគិនប្រពកវីម្ចាស់សាសនាជាគ្រូនៃមនុស្សនិងទេព្រាអិនព្រមយក្សាតាំងពុក្រៃនិងសំបង្គំប្រខដែលជាម្ចាស់អវិសេសក្រៃចំឡងសត្វលោកផុតវិស័យផុតភ័យយន្ត្រៃសោយសុខាសំបង្គំប្រសងប្រសើរដែលលោកបានធ្វើតតិនិងសិលឲ្យបានបរិស័ទផុតយៈមន្ទិលគឺតតិសិលលោកស្អាតអស់ហើយតេតនន្តរង្គធម្មង្ទិសេសាមិបន្តអំពីបទនមស្ការសង្ខិតសង្ខេបបែបក្លេនេះទៅខ្ញុំប្រកាសរណាក្នុងនាមជាអ្នកសំដែងប្រធមទេសនាក្នុងឱកាសនេះក៏សូមលើកយកនូវប្រធមមកសំដែងឲ្យសមស្របទៅតាមពីវេលាក្នុងឱកាសនេះញោមញាតពុទ្ធបរិស័ទទាំងឡាយក៏ដូចជាឯកឧត្តមលោកជំទាវពុទ្ធបរិស័ទគណៈកម្មការប្រចាំវត្តិកានិវត្តន៍កញ្ចក់កំពង់លាវបានប្រារព្ធឡើងក្នុងកម្មវិធីរាត្រីនេះឲ្យឈ្មោះតាបន្បកាសាមគ្គីជាងទេញោមញាតពុទ្ធបរិស័ទទាំងឡាយដែលតាំងពីប្រលប់មកពេលនេះញោមញាតយើងក៏បានធ្វើបានជាច្រើនបានទី1បានធ្វើកិច្ចនមស្ការប្រតនាត្រៃហើយក៏បានថ្វាយបង្គំប្រសងឃើញប្រសងនិមន្តមកក្រោកឡើងទទួលលើកដៃសំពះប៉ុណ្្នឹងឯងឈ្មោះតាធ្វើបានដោយកាយចិត្តរបស់យើងអំពេញនិញគឺបានធ្វើកិច្ចនមស្ការប្រតនាត្រៃក៏បានរំលឹកចុតវិញ្ញាណខណ្ឌអតីតប្រឧបជាគ្រប់ចំណងទាំងអស់ក៏ដូចជាធ្វើកិច្ចនមស្ការប្រតនាត្រៃជាទីពឹងទីរលឹកសម្រាប់យើងទាំងអស់គ្នាទៅកាន់លោកខាងមុខឬក៏លោកនាយជាងទេក្នុងឱកាសបានដែលយើងធ្វើទាំងអស់នេះដែលញោមញាតយើងពុទ្ធបរិស័ទក៏យល់ហើយថាចំណិចដែលគណៈកម្មការប្រចាំអធិការចាត់ឡើងនេះទី1ដោយការគៀងគរជាងទេការគៀងគរខាងដើមគឺប្រមូលជាងទេបានសេចក្តីតាប្រចាំអធិការគណៈកម្មការវត្តក៏ដូចជាមេវៀនចំណិតកសលនឹងបានគៀងគរមិនមែនទេចំណោះជើងវត្តទាំង4ភូមិនេះទេត្រមតាំងភូមិដតេក៏ដូចជានៅប្រទេសរាជាណាចក្រកម្ពុជាដែរក្នុងទីនោះក៏មានដតេទៀតបងប្អូននៅនីសមិទ្ធក៏ដូចជានៃសហរដ្ឋអាមេរិកក៏បានចូលមករួមកសាងដែរជាងទេក្នុងកិច្ចការកសាងទាំងអស់នេះក៏ទុកដូចជាយើងបានធ្វើបានមួយដ៏ធំការគៀងគរមិនមែនថាយើងប៉ុណ្ណឹងអាចកំណត់បានឬក៏ចំណេញណាមួយក៏ទុកដូចជាយើងបានចូលរួមក្នុងប្រតិយទី1ក្នុងនៃរង្វង់នៃម្ដាយឪពុកយើងហើយក្នុងពេលដែលយើងចូលរួមហើយយើងត្រូវនឹងថាក្នុងប្រតិយរបស់ម្ដាយយើងនឹងមានការចង្អៀតយ៉ាងណាលំបាកយ៉ាងណាអានឹងយើងយល់ហើយក្នុងកិច្ចការងារដែលយើងត្រូវធ្វើជាងទេប្រតិយក្នុងឪពុកម្ដាយយើងក្នុងទីនេះនិយាយរួមគឺ
្នាក៏ទុកដូចជាចូលរួមប្រទេសជាឯកជនបានក្នុងការភៀងកោរបស់ប្រជាអធិការគណៈកម្មការដែលកង្វិចដែលចំណេញខ្វះខាតនេះហើយបានជាចាត់ចែងឡើងធ្វើនៅកំណិចនេះចំណេញទី2គឺអនុវត្តជាងគឺអនុវត្តក្នុងទីនេះគឺកំពុងតែចាត់ចែងនៅក្នុងទីនេះមានប្រសង់ហើយគណៈកម្មការយេតាពុទ្ធបរិស័ទទាំងអស់បានអនុវត្តកំពុងធ្វើនៅអំពើបានជាកុសលអំពើបានជាកុសលដែលយើងធ្វើតាំងប្រមាណអំពើដែលល្អឈ្មោះតាបានហើយបានដែលយើងបានអគីទាំងអស់គ្នាស្ដាប់បខទេសនាអស់គ្នានឹងឈ្មោះតាបានហើយបានដែលយើងមិនបានឈឺមិនបានលំបាកក្នុងកិច្ចការងារណាមួយឈ្មោះតាបានហើយមិនមែនថាយើងតតិធ្វើបានច្រើនច្រើនយើងប្រគេនបច្ច័យច្រើនច្រើនយើងធ្វើបានដល់ធំធំមិនមែនតបាននេះទេអញ្ចឹងបានគឺចំណេញដែលយើងបានសុខស្រួលអំពីស្រួលនិយាយគ្នាស្រួលស្ដាប់គ្នាបានស្រួលឈ្មោះតបានហើយបាននឹងងាយធ្វើជាទីបំផុតតិចក្តីច្រើនក្តីយើងអាចធ្វើបានទាំងអស់មិនមែនតែចាំថាហូហែក្រនពេញប្រមាណនោះទេអញ្ចឹងយើងជាអ្នកកណ្ដាលពុទ្ធសាសនាយើងក៏អាចជាអំពីសង្គម2ទី1សង្គមរពុទ្ធសាសនាទី2សង្គមខាងក្រៅសង្គមរាជសង្គមអាណាចក្រក៏ដូចជាសង្គមរពុទ្ធសាសនាពុទ្ធសាសនាតែងតែមានពាក្យបីបដោសម្រាប់ឲ្យយើងគេទាំងអស់យល់ឃើញខុសត្រូវអញ្ចឹងប្រពុទ្ធប្រែតនៈត្រាស់ដឹងហើយទូលមានស័ព្ទឲ្យដឹងក្នុងកិច្ចការងារអញ្ចឹងក្នុងប្រពុទ្ធសាសនាក្នុងទីនោះក៏មាន4ណាក់ជាបងប្អូនគឺឧបាសកឧបាសិកាភិក្ខុសាមណេរអញ្ចឹងយេតាអង្គីក្នុងទីនេះសតេជាឧបាសកឧបាសិកាគេយកទីយិកាអញ្ចឹងការដែលយល់បានក្នុងទីនេះឯងឈ្មោះថាបងប្អូនទាំងអស់គ្នាបានជួយកសាងបានជួយជ្រោមជ្រែងនៅព្រះសង្ឃហើយវត្តអារាមមួយមួយបើសិនជាមិនមានពុទ្ធបរិស័ទជាអ្នកឧបត្ថម្ភទេព្រះសង្ឃមិនអាចសិក្សាមិនអាចគង់នៅបានទេអញ្ចឹងទេបច្ច័យទាំង4មានចិត្តបច្ច័យសេនាសនៈបច្ច័យគិលានភិសជ្ជៈឬបុណ្យបត្តិបច្ច័យជាដើមបច្ច័យទាំង4នេះគឺសម្រាប់ឧបត្ថម្ភដល់ព្រះសង្ឃព្រះសង្ឃដែលសិក្សារៀនសូត្រកំបានអារាមយើងបានប្រជាប្រជុំឬក៏ធ្វើឲ្យព្រះសង្ឃនឹងមានការសប្បាយរីករាយក្នុងទីនោះគឺពុទ្ធបរិស័ទជាអ្នកឧបត្ថម្ភហើយបើជាវត្តអារាមមិនមានព្រះសង្ឃទេក៏មិនឈ្មោះថាវត្តដែរយើងយេតាញោមញាតយើងពុទ្ធបរិស័ទទាំងឡាយដំណាក់កាលនៃព្រះចៅអធិការប្រពន្ធវិជារាល់ចំណងតែព្រះអង្គឆ្លងកាត់មិនមែនការមិនមែនទីជាការលំបាកទេញោមញាតយេតាអង្គីកន្លែងនេះតែជាចាំហើយយាយយេតាតានៅចាំកន្លែងនេះទេកាលនោះអាត្មាធ្វើតែអាយុ11ឆ្នាំ12ឆ្នាំដែរអាត្មាភៀកដើរទៅស្រុកវាលមកក្នុងទីនេះគឺវត្តវាលនឹងមកដើរកាត់តាមកំពង់យាយហយកងយាយហើយនឹងផ្លោកងហើយកន្លែងនេះកន្លែងណាយាយតាទៅទៅកន្លែងនេះជាកន្លែងពូជាប្រសពរបស់យើងហើយត្រង់នេះតាអាចារ្យនេះកន្លែងដែលយើងពូជាប្រសពហ្នឹងហើយតាមមកតតកន្លែងនេះជាកន្លែងពូជាប្រសពហើយត្រង់នេះតាតាយាយកន្លែងនេះត្រង់ដែរពូជាប្រសពហ្នឹងអញ្ចឹងទេកន្លែងដែលយើងធ្វើបាត់ពូជាប្រសពហ្នឹងហើយប្រសពប្រតិកិនយើងប្រតិកិនពូជានាមសតាមមកនឹងឃើញពងផ្សែងហួយហួយពីខាងក្រោយហើយកដាមឈូសគឺផុសឡើងដោយដាស់ក្ហមក្ហមហើយតាមឆ្ងល់ដែរថាហេតុម៉េចពួកជាប្រសពម៉េចកដាមឈូសមិនឆេះហើយឃើញតែបកាដាស់ភ្លើងឡើងអញ្ចឹងយើងនៅក្មេងហ្នឹងយើងយើងមានការសង្ស័យប៉ុន្តែមិនមានឡើងអញ្ចឹងខាងក្រោយមានពងផ្សែងមួយខាងក្រោយហួយគីឡូនឹងតាមនិយាយហ្នឹងត្រង់ឯកន្លែងហ្នឹងអញ្ចឹងទេយេតាបច្ចោតិកាកម្មការវត្តបានចាត់ចែងធ្វើនៅកន្លែងនេះជាការចំហើយបណ្ឌរបស់យើងប្រតិភិនសบายចិត្តជាមួយនឹងយើងមែនតើហើយដូច្នេះក្នុងកិច្ចការចាត់ចែងកសាងនិបិនប្រការនេះយើងក៏ឃើញថាការបំណងទីមួយដើម្បីឲ្យប្រសពសិក្សារៀនសូត្រឲ្យបានកងវងយេតាមើលសំណងធំធំអញ្ចឹងយើងមើលសាលាធម្មសភាសាលាធម្មសភាសម្រាប់អ្វីសម្រាប់ប្រជុំនោថធម្មសភានោះសម្រាប់ប្រជុំនោថអញ្ចឹងទេប្រជុំនោថកិច្ចការងារទាំងអស់ក្នុងទីនោះក៏មានឧបោសថសិលយេតាសុំជារៀងរាល់ថ្ងៃយេតាមើលក្នុងទីនេះយើងឃើញហើយខាងក្រោយទៀតបច្ចៅអធិការនោះបានកសាងរោងផតទៀតរោងផតខាងក្រោយថែមតាំងរោងអ៊ីទៀតតារោងចំអិនហ្នឹង
នេះគឺក្នុងកិច្ចការនេះដើម្បីប្រយោជន៍ឯតប្រយោជន៍ក្នុងសង្គមខាងក្រៅយេតាពុទ្ធបរិស័ទសង្គមព្រះពុទ្ធសាសនាសង្គមព្រះពុទ្ធសាសនានឹងតែងតែទូលមានឲ្យយើងចេះប្រតិបត្តិត្រឹមត្រូវទាំងអស់ការរៀនសូត្រការចេះដឹងក៏ចេញដូចជាបណ្ឌិតតាចារ្យលោកតាអាចារ្យមហានៃវត្តរបស់ផងយើងជាច្រើនដូចជាលោកតាប្រធានកម្មការវត្តលោកតាមហាអាចារ្យវត្តក៏ដូចជាលោកតាប្រធានកណៈកម្មការអាចារ្យបង្រៀនទាំងអស់នឹងសត្វតិចឯងសត្វតិចណាស់ចេញពីវត្តថ្ងៃសិក្សារៀនសូត្រនឹងចេញពីបាយបាទថ្ងៃយេតាណាគឺប្រសងយើងការនៅជាប្រសងគឺយើងអាចថែគ្រូប្រគ្រូចារ្យប្រតិសេចាប៉ុន្តែដល់ចេញទៅជាគ្រហៀងវាវិញយើងបានទៅជាអ្នកបណ្ឌិតមួយសម្រាប់កាត់នំពុទ្ធបរិស័ទខាងក្រៅអានឹងគឺជាវត្តអារាមដែលយើងត្រូវធ្វើបានយេតាជាងគឺការចាក់ចែងទូបាននឹងឯងយើងក៏ឃើញថាការរីកចម្រើនយ៉ាងសំខាន់ក្នុងចំណុចនៃវត្តរបស់ផងយើងយេតាពុទ្ធបរិស័ទទាំងឡាយក្នុងសង្គមនីមួយនីមួយបើមិនមានអ្នកដឹកនាំក៏អត់បង្ហាញទេក៏ទុកដូចជាងងឹតទៅសូន្យខឹងអញ្ចឹងទៅទុកដូចជាប្រទេសជាតិមួយឬក៏និគមមួយវត្តអារាមមួយបើសិនជាមិនមានបច្ចោតិកាគណៈកម្មការចង្អុលបង្ហាញទេគឺថាយើងមិនអាចចំណេញបានកំណត់បានទេយេតាពុទ្ធបរិស័ទអញ្ចឹងទេវត្តមួយក៏ដូចជាសង្គមណាមួយតែងតែមានអ្នកបង្ហាញក្នុងចំណេញសំខាន់សំខាន់សម្រាប់យើងការជឿនលឿនការបណ្ដោះនៃវិស័យសិក្សារៀនសូត្រក៏ដូចជាយើងឃើញថាវត្តយើងរៀងជារាល់ឆ្នាំឆ្នាំណាក៏ដោយតែងតែបើកសាលាតាំងពីវិទ្យាល័យទី1ទុតិយភូមិឆ្នាំទី11ឬក៏ឆ្នាំទី10យើងអាត្មាភាពក៏បានចូលរួមបង្រៀននៃវត្តរបស់ផងយើងតាំងពីឆ្នាំ1997អាត្មាភាពនឹងបានបង្រៀនយើងទៅចូលមករួមរហូតដល់ឆ្នាំ2004-2007អាត្មាភាពក៏បានសម្រេចក្នុងចំណិចដែលអាត្មាបានចូលរួមនោះគឺវត្តទៀតនោះគឺថាតបបីជាមានការឧបសគ្គការសម័យកាលនោះมันមានអតនមកកសមាគមប្រសងសន្តិស្នៃជាតិក្តីការពូពៀររបស់គណៈកម្មការប្រជាវតិការក្នុងសម័យកាលលំបាកនោះក៏តែងតែបើកសាលាជំនិចហើយក្នុងការបើកសាលានោះនោះតែមានការកសាងដូចជារបងក្លងទ្វារជាដើមហើយទន្ទឹមក្នុងទីនោះក៏មានការកសាងពីបន្តបន្តប្រហូតរៀងរាល់បច្ចោតិកាសប្តាហ៍នេះជាងទេការកសាងការធ្វើនៅកិច្ចការផ្សេងៗទាំងអស់គឺថាយើងសតិគារការកសាងនៃវត្តអារាមកសាងវិស័យបន្តសម្ដៅធនធានមនុស្សបណ្ដាធនធានមនុស្សនឹងគឺថាបើយើងប្រទេសជាតិណាសង្គមណាក៏ដោយបើមានអ្នកប្រាជ្ញច្រើនគឺប្រទេសជាតិនឹងសម្បូរទៅដោយកិច្ចការរុងរឿងហើយប៉ុន្តែការសិក្សារៀនសូត្របានហើយយើងក៏ត្រូវចេះហើយប៉ុន្តែត្រង់នឹងយើងមកត្រង់នឹងទៅនីតិរបស់យើងត្រូវធ្វើមិនមែនតែយើងចេះហើយយើងធ្វើទៅបំពេញនីតិរបស់អ្នកដទៃនោះទេយើងដឹងបានតែថាយើងចេះហើយយើងត្រង់នឹងនីតិរបស់យើងអានឹងទើបសង្គមយើងបានរងរឿងបានអញ្ចឹងគឺអាត្មាភាពសំឡេងប៉ុណ្ណឹងត្រង់តែជាគោលក្នុងកិច្ចការងារនិងបានសាមគ្គីនេះតែយើងគៀងគរយកចាត់ទុកបច្ច័យដើម្បីកសាងនិវត្តអារាមចេតាញោមញាតិពុទ្ធបរិស័ទទាំងឡាយការស្ដាប់ប្រធមក្នុងពេលនេះគឺយេតាមហេជាមានការងឿងឆ្ងល់ចំណេញខ្លះថាហេតុដូចម្ដេចបានជាយើងពុទ្ធបរិស័ទខ្មែរជួយចាត់ធួបានយេតាពុទ្ធបរិស័ទថាលោកបានជាក្រើនអាចទៅជាបានថយណយបានដៃខាងណាបានសុញ្ញាតបានសុញ្ញាតឯកតាហ្នឹងអត់ទាន់ធ្វើសុញ្ញាតគេណាហើយចាំពីភាពអត់ធ្វើសុញ្ញាតអញ្ចឹងទេបានដៃខាងបានថយណយខ្មែរយើងបណ្ដាំមកបានកោជប់ណាបានកោជប់បានកប់ថ្មយាយយាយបណ្ដាំហ្នឹងមានសកលយាយឆ្មបហ៎ឆ្មបយាយឆ្មបហ្នឹងកាត់ដឹងអត់យាយឆ្មបអញ្ចឹងហៅឥឡូវហ្នឹងជាសាសកលគេហៅថាយាយកុំោកុំោឥឡូវហៅបាក់សេបាក់សេស្រីហ្នឹងណាវិជ្ជាបណ្ឌិតអន្តេពីដើមនិយាយឆ្មោះអញ្ចឹងនិយាយឆ្មោះហ្នឹងក៏អាចដឹងដែរឯកូននឹងដឹកពន្ធៀងកូនដឹកសង្គមអីចឹងនិយាយឆ្មោះក៏អាចចេញបាននិយាយឆ្មោះហ្នឹងក៏ខ្លាំងធម្មតានិយាយឆ្មោះតែនិយាយពីដើមមិនធម្មតាទេអញ្ចឹងទេនិយាយឆ្មោះហ្នឹងក៏អាចទាញបានអញ្ចឹងពីដើមហ្នឹងគឺតែតាមប្រសូតហើយ7ថ្ងៃអញ្ចឹងគឺម្ដាយតែងតែទៅលៀនប្រាប់និយាយឆ្មោះកាត់ខ្លួនខ្ញុំធំហើយដឹងហើយដល់មួយខែហ្នឹងបានកោជប់បានបាន
ផ្ដាំដែរថាមិននឹងធ្វើបានឲ្យកូនឲ្យចៅត្រូវធ្វើឲ្យម៉ែមិនសិនអូមិនសិនណែចាំធ្វើឲ្យចៅចៅខាងក្រោយហើយបើយើងធ្វើឲ្យចៅឲ្យកូនយើងបាបតទៅទៀតគ្នាអត់ដល់នឹងអីហើយតែយាយយាយចាស់ចាស់ចាំធ្វើដែរហើយយើងទុកពុកម្ដាយយើងធ្វើអីយើងត្រូវឲ្យធ្វើឲ្យកាត់មិនសិនអ្នកដូចជាខែមន់ទៅដល់ចូលឆ្នាំដល់យាយយាយតាតាណាបងប្អូនណាពុទ្ធបរិស័ទណាមានម៉ែអូយើងចាស់ចាស់យើងធ្វើបានតោះហើយមិនហ្នឹងយើងអាអត្តមលោកជំនាវគាត់ជួយផ្សេងផ្សេងហ្នឹងមានន័យណាផ្សេងហ្នឹងមានន័យក្រើនណាផ្សេងហ្នឹងជួយយើងតអណាតមាភិបណាបាននិមន្តទៅរាជាណាចក្រកម្ពុជាប្រមាណដងតមាភិបផ្សេងហ្នឹងគួរចាប់អរំប៉ុន្តែយើងមិនអាចប្រាក់បានមានទីយាយយាយទៅតាតាប្រាក់បានផ្សេងហ្នឹងបើយើងទៅមុតទឹកក៏បានតែយើងដល់ឬក៏យើងអត់ទីក៏បានស្រួលទាំងអស់ហើយបើយើងទៅបាត់ខែបាត់ជើងក៏បានដែរដូច្នេះកន្សែងនេះស្រួលវាបំផាត់ហើយយើងអាចអញ្ចឹងទេកន្សែងដែលយើងជួយកិច្ចការងារគ្រប់បែបយ៉ាងទាំងអស់ហ្នឹងគឺថាកាត់ជួននឹងសតេមដើម្បីជួយការពាររៀបរៀងនៅភៀនតិចការពារនៅកិច្ចការងារដែលត្រូវយើងធ្វើរាល់ថ្ងៃហើយតែយើងប្រើឲ្យបានកសលក៏ជារៀងរាល់ថ្ងៃអានឹងអត្តន័យជាងយេតាមិនមែនធម្មតាទេកន្សែងនេះហើយយេតាពុទ្ធបរិស័ទទាំងឡាយយើងក្នុងចំណិចដែលយើងធ្វើទាំងអស់នេះក៏ទុកដូចជាយើងបានបំពេញបានកសលហើយយើងក៏ចាត់ទុកថាអំពើទាំងឡាយតាមប្រមាណដែលយើងធ្វើទាំងអស់នេះយេតាគិតមើលគឺបើយើងឲ្យពុកម្ដាយយើងនៅរស់យើងអាចធ្វើឲ្យកាត់បានសบายរីករាយឥឡូវក្នុងពេលនេះយើងធ្វើបានណាស់ធ្វើបានចម្រើនបច្ចុប្បន្នធ្វើបានបកាសាមគ្គីនឹងប្រយោជន៍ទៅវិញថាប្រយោជន៍កសាងនិវត្តារាមហើយវត្តារាមបើសុំពីយើងបានកសាងរួយរួយទៅប្រសុំលោកគួរបានយូរលោកអង្គរនិយាយចាក់សិកាបោះទេហើយវិចារអធិការនឹងលោកមានកម្លាំងតស៊ូចាំវត្តារាមឲ្យយើងតាទៀតហើយបើយាយយាយឧបត្ថម្ភលោកបានច្រើនតាតាជួយឧបត្ថម្ភបានច្រើនតោវត្តចៅពិការនឹងលោកសบายរីករាយហើយយាយយាយក៏ដូចជាញោមញោមក៏ដូចជាឯកឧត្តមលោកជំទាវតាអនដែលកាត់នៅរាជាណាចក្រកម្ពុជានឹងស្រុកកំណើតកាត់ហើយតាមាធ្លាប់លឺលោកតានាមអែលលោកតានាមអែលតាមាបដោតាមាធ្លាប់លឺលឺក៏ដែរការនៅសម័យសមោហភាពនឹងកាលតាតានេះច្រើនទៅបញ្ជួស្រែនៅភូមិតាមាអ្នកតាស្រុកជុំថែងនេះនៅភូមិជើងដៃគ្រឿងតាតាតាមានថាតាមានហេយីជាដើមហើយលោកតាអាចក្រៅទៀតលោកតាអាកាអាត្មាភាពມັນសកលកាត់ទេយកក្បីនេះទៅចងហើយបញ្ជួស្រែវាក្នុងរដូវកាលបញ្ជួរួចហើយកាត់ក៏យកក្បីនេះមកស្រុកណោវិញជាងទេក្នុងកាលតបបីជាបងតកូនឬក៏ខ្លួនរបស់កាត់ទឹកធ្លាក់យ៉ាងនៅទីលំនៅតូចឆ្ងាយពីយ៉ាងណាក៏ដោយនៅតែនឹកពេកតងសក់យាយយាយតាតាស្គាល់តងសក់ហ្នឹងអញ្ចឹងតែលេខពលៀងឬតែងាទុកថាហ្នឹងអញ្ចឹងតងសក់ហ្នឹងយាយឆ្មបហ្នឹងកាត់ព្រឹបយកទៅកប់បាត់ទុកនៅកន្លែងណាមួយជ្រុំម្ដាក់ហើយតាតងសក់ហ្នឹងទៅដល់ណាចេះនឹកពេកវាស្រែស្រណាំវាស្រែអញ្ចឹងហើយបើយាយយាយខែភាសាដើមឆ្នាំសម្លឹងទៅខាងលិចនឹងពេញក៏ឡនគ្រឹមគ្រឹមនឹងពេញពលៀងផ្លាក់អីចឹងយាយតាមកនឹងពេញដល់ភូមិស្រុកកំណើតជើងក្រាំតែស្រុកទឹកផ្នែកទេវិលមកចាំតែរកស្រុកកំណើតជើងវិញដល់យាយតាហេតុនេះបានជានឹកពេញតែនឹកនោកងសក់ជើងហើយតងសក់ជើងទៅដល់ណាគេតែនឹកពេញក្នុងនោះមានបណ្ដាកពុះជើងជាដើមអញ្ចឹងគេថាទោបីទោខ្លួនលៀតឆ្ងាយទៅយ៉ាងណាក៏ដោយនៅតែនឹកពេញដល់ភូមិស្រុកកំណើតជើងអានឹងហៅថាកែវឬក៏ដួងកំណើតនឹងនិយាយតាពុទ្ធបរិស័ទយោងយាកយើងយ៉ាងហើយក្នុងចំណុចនេះអញ្ចឹងបានជាយើងខំប្រឹងកសាងខំធ្វើបានទៅចោះអញ្ចឹងគឺខ្ញុំមកដល់អាណាថ្មាភៀនសំដែងប៉ុណ្ណឹងក្រតែសុំលើកឡើងជាបញ្ហាខ្លះចំណុចដែលយើងធ្វើបានអញ្ចឹងយើងត្រូវធ្វើបានក្នុងប្រសោតលោកសំដែងយើងគួរចំណុចចំពោះបុគ្គលហើយធ្វើទៅបានយើងបុគ្គលអាថ្មាភៀនសំដែងក្នុងប្រសោតនឹងខ្លីខ្លីតែទី1បុគ្គលដែលធ្វើបានតែបានទៀងកបុគ្គលទី1ដែលកើតមកក្នុងលោកនេះគឺមានបងប្អូនច្រើនមានកូនច្រើនតែមិនមានត្រង់បុគ្គលទី2កើតមកក្នុងលោកនេះមានត្រ
គាត់ទី4មានត្រង់ហើយនឹងមានកូនផងកងអូនត្រាផងអញ្ចឹងបុគ្គលទី1នេះមានញាតិច្រើនអញ្ចឹងកាត់ធ្វើបាញ់កាត់ធ្វើបាញ់ណាកាត់មិនសូវបានប្រគៀងខគេហៅគេធ្វើបាញ់ហើយប៉ុន្តែកាសរបស់គាត់ប្រជារបស់គាត់ក្នុងថងកាត់កំសោហៀងចេញដែរប្រកាត់កម្លាំងអញ្ចឹងគឺថាមានអ្នកខ្លះណាស្រុកមួយតាមលឺនិមន្តច្រើនយាយតាតាសកលតាមតាមមិនច្រើនជាងគេហើយតាមមិនហ្នឹងតាមគេទៅសួរមានតាមួយគេថាសូមមកពេទ្យទៅហើយយាយតាហ្នឹងក៏ទីបងប្អូនប្រសងមកលេងគេមានកាសប្រគេនលោកកាត់នំកាលោកថ្ងៃស្អែកហ្នឹងថាខ្ញុំសួតមិនជាងយាយយាយមកស្ដាប់លោកសួតមិនថាស្ដាប់លោកសួតមិនបានប្រចាំហ្នឹងប្រគេនលោកកាត់ឆ្លាតដែរកាត់ឆ្លាតប្រយ័ត្នដែរតែតាមពុទ្ធហ្នឹងក៏គេមានកាសដែរកាត់មានមិនប្រចាំឲ្យប្រគេនណាអញ្ចឹងកាត់មិនលោកខៃគៀងកហើយបានប្រចាំបានបានអញ្ចឹងគឺបានការគៀងកហើយយើងមិនចេញបច្ច័យខ្លួនឯងអានេះយកអ្នកតេហើយក្រុមជាតិហ្នឹងយើងមានកូនច្រើនដល់កូនច្រើនហ្នឹងលំបាកតិចតែឥឡូវហ្នឹងគឺកូនទេពីទេស្រុកយើងណារាល់ថ្ងៃទីកូនពីពីទេនេះបងប្អូនតាមបំបីប្រុស5ស្រី3បងប្អូនតាមយេតាតាបងប្អូនគឺវិជ្ជាមិនគឺកាត់បានធ្វើបានដែរប៉ុន្តែមិនហៅអ្នកតន្ត្រីទេធ្វើតែខ្លួនឯងធ្វើតែខ្លួនឯងនឹងធ្វើតែម្នាក់ឯងឬក៏ពីរណាក់ដែរប្រព័ន្ធនេះអញ្ចឹងទៅដល់កើតមកជាតិនេះក៏មានគូនគេដែរធ្វើបានសុំគូនក៏គ្មានចាំគូនគេក៏មិនបានតែគេហាក់ដូចជាក្តៅក្រហាយអញ្ចឹងមិនមានអ្នកណាជួយធៀបព្រោះយើងមិនមានសន្តោសពីជាតិមិនហើយតែជាតិនឹងយើងមិនបានធ្វើបានមិនបានបានហើយគឺអ្នកណាក៏មិនចង់នៅជាមួយយើងដែរមានតែទ្រព្យសម្បត្តិមិនមានញាតិបុគ្គលទី3គឺមិនមានញាតិមិនមានទ្រព្យសម្បត្តិគឺយើងដឹងហើយក្នុងសម័យបច្ចុប្បន្ននេះអ្នកក្រលហ៊ីមលហាមគ្រប់បែបយ៉ាងទាំងអស់ក្នុងបច្ចុប្បន្នយើងមើលសម្លឹងទៅមិនមែនថាពិភពលោកហ្នឹងគឺកំពុងអត់ឃ្លានណាតបីជាធៀបធៀបណាក៏ដោយតែតែមានការកំសត់ហើយនឹងមានជាធម្មតាក៏ប៉ុន្តែយើងត្រូវដឹងថាកម្មកុសលដែលយើងធ្វើបានតាំងប្រមាណគឺប្រសមជាមួយនឹងបានកុសលហើយមិនមែនថាយើងកាន់ព្រះពុទ្ធសាសនាហើយអញ្ចឹងគឺកាន់ព្រះពុទ្ធសាសនានេះគឺយ៉ាងណាទេគឺមានអ្នកខ្លះថាកាន់ព្រះពុទ្ធសាសនាទោះឲ្យក្រទោះឲ្យណាក់អន់ខ້ອຍតែមានអ្នកខ្លះគេអោយតម្លៃថាកាន់ព្រះពុទ្ធសាសនាមកធានធ្វើកាន់ព្រះពុទ្ធសាសនាខ្លាចមិនមែនទេយើងត្រូវដឹងថាកាន់ព្រះពុទ្ធសាសនាមិនមែនធ្វើឲ្យមនុស្សក្រមនុស្សខ្លាចទេមនុស្សក្រមនុស្សខ្លាចទៅមកវិញមនុស្សកិលិលដែរកិលិលហើយបានឲ្យក្រហើយតាំងឲ្យយាយតាហើយបើយាយយាយមិនចេះខមិនខំរៀនខមិនធ្វើមិនចេះហើយបើយើងកិលិលហ្នឹងយើងមិនខំរៀនទៅមិនយើងរកស៊ីមានដោយអាត្មាពាក្យមិនខំមើលសភោមិនខំស្ដាប់ផោធ្វើមិនអាត្មាបានសម្ដែងចៃគូនយាយតាស្ដាប់បានណែយាយយាយតែតាតាញោមញៀមទាំងអស់នឹងខំមើលខំតន្ទិញដែរអញ្ចឹងទេបើខំរៀនខំតន្ទិញហើយចាំមិនមែនថាឡើងឯងនិយាយជាងបានទេក្នុងទីនេះគឺខំតន្ទិញខំស្ដាប់ខំរៀនអានេះគឺចំណិតបុគ្គលទី1បុគ្គលទី3ដែលមិនមានទ្រព្យសម្បត្តិដែលមិនមានញាតិនឹងមិនមែនថាយើងកាន់ព្រះពុទ្ធសាសនាធ្វើឲ្យមនុស្សក្រទេធ្វើឲ្យមនុស្សខ្លាចទេគឺធ្វើឲ្យមនុស្សយើងមានបញ្ញាស្មារតីវាងវៃព្រះពុទ្ធសាសនាដឹកនាំឲ្យត្រូវមិនមែនដឹកឲ្យមនុស្សខុសទេបុគ្គលទី4គឺបុគ្គលដែលមានទ្រព្យសម្បត្តិផងមានបរិវារផងមានគូនមានបងប្អូនអ្នកយាយតាចំណិតទី4ហ្នឹងយើងធ្វើយើងធ្វើទាំងអស់គ្នាយើងបានគៀងកបច្ចោតិការនេះចាប់តាំងគៀងកកម្មការវត្តបានគៀងកយាយតាទាំងអស់ហ្នឹងណាចាប់តាំងឲ្យអនុវត្តឥឡូវអនុវត្តហ្នឹងយាយយាយបានបច្ច័យហើយបច្ច័យមិនហ្នឹងគឺដល់គ្រប់អាត្មាសំដែងធម៌ទេសនានេះយាយយាយសុទ្ធតែបានបច្ច័យពីអំពីគួយត្រួយសាមកឆេតឆេតណាស់លឹកចុងកអែលឹកចុងកលោករាល់ប្រសាលឹកវោភូមលឹកវោភូមក៏មានលឹកលំចាំក៏មានលឹកជេក៏មានធៀងត្រាវក៏មានឬក៏ត្រកចៅក៏មានត្រកចៅត្រកត្រាវនេះគេខជាមួយនឹងប្រហុកអីជាងគេលោកគ្រប់អែមអែមអរដែរឥឡូវរកអត់ឃើញទេដែលបកាស្មោក៏អស់មានដែរស្រុកយើងហើយវាខតឿងក៏មានទៀតវាខត្រៀមក៏មានទៀតអស់ហើយអស់ហើយថាតែហើយបើនិយាយអំពីពួយត្រួយសាមកវិញយើងសម្បូរលោកអស់មានដែរស្រុកយើងអតិកមានដែរតិចណាអស់មានហ្នឹងហើយពីពួយត្រួយសាមកអំពីពួយត្រួយសាមកហ្នឹងល្អយាយ
ណែបើយើងបែរយកមកនោះក៏ហុកឬក៏ច្រឡក់បន្តោះក៏ហុកអ៊ីនទីច្រឡក់មកដល់ដៃកដៅកដៅអស់មួយឆ្នាំមិនដឹងខ្លួនជាងទេយើងឃើញតែក្នុងចំណិចនេះដែលចាស់ទុំមរមរានក៏ធ្វើបានសតេចង់ឲ្យយើងយល់បានច្បាស់ក្នុងចំណិចនេះអញ្ចឹងយើងត្រូវតែចេញដល់ខ្លួនឯងផងហើយយើងគៀងគរណាស់តែទេត្រូវចេញទៀតផងជាងទីការដែលយើងធ្វើបានទាំងអស់នេះប្រកបដោយសាមគ្គីព្រមជាងចំណិចនេះគឺយេតាពុទ្ធបរិស័ទទាំងឡាយគួរតែឧបត្ថម្ភព្រះពុទ្ធសាសនាហើយបានច្រើនដើម្បីអីដើម្បីយើងជួយគ្នាទៅវិញទៅមកដើម្បីបន្តបណ្ដាលធនធានមនុស្សគឺជាអ្នកប្រាជ្ញជួយថែរក្សាតំផាំងស្នងឫស្សីហើយបើសិនជាមិនយើងមិនខំឧបត្ថម្ភទេយើងមិនខំធ្វើបានទេគឺព្រះពុទ្ធសាសនាយើងមិនអាចថាត់ទេដល់5000ប្រវត្តិសាស្ត្របានទេជាងទេតបីជាសម័យកាលនេះជឿនលឿនក្តីយ៉ាងណាក៏ដោយសម័យវិទ្យាសាស្ត្រសម័យដែលយើងធ្វើឬក៏អង្គីក្នុងទីនេះយើងអាចចម្លងទៅដល់នីសមត្ថភាពខាងនោះខាងក្តីប៉ុន្តែតបីយ៉ាងណាក៏ដោយប្រធរនៅតែប្រធរវិន័យនៅតែវិន័យនៃយេតាណាប្រធរនៅប្រធរវិន័យនៅបិន័យកុសលនៅតែកុសលអកុសលនៅតែអកុសលអំពើល្អនៅតែល្អអំពើអាក្រក់នៅតែអាក្រក់បាបនៅតែបាបបាននៅតែបាបអាយតាណាគ្រប់គិតប៉ុណ្្នឹងថាมันផ្លាស់ប្ដូរទេអញ្ចឹងយើងធ្វើបੰងកសលហ្នឹងយើងជឿបੰងណាបើយើងមិនជឿទេយើងមិនបាច់អង្គីទាំងអស់គ្នាមកក្នុងតលហ្នឹងទេថាតបੰងណាយតាណាបានច្រើនបੰងហ្នឹងគឺអំពើល្អអំពើធ្វើឲ្យយើងសប្បាយរីករាយហើយយើងបានស្ដាប់បទធរហើយអញ្ចឹងទៅតាវិញយើងក៏អាចយកតបសំថ្ងៃនេះព្រះអង្គលោកសំដែងអំពីអីហើយអញ្ចឹងទេគ្រូដៃអាត្មាលើកឡើងអំពីពួយត្រួយសៅមកយាយយាយតាអាភិបិណ្ឌសំដែងបធរទេសនាផងហើយកលេសចំណេញណាមិនសមមិនយល់ឬក៏ថាមិនចូលចិត្តទៅសមអធិស្រ័យចំពោះការសំដែងបធរហ្នឹងចង់ដើម្បីរំលឹកក៏ដោយជាចំណេញណាមួយសម្រាប់ឲ្យយាយតាពុទ្ធបរិស័ទជាផងហើយសមបំងបមូលកសោទាំងឡាយនេះឧទ្ទិសជូនទៅដល់បុព្វការីជនមានមេត្តាបិតាជីដូនជីតាទាំងអស់មានព្រះឧបជាគ្រប់ព្រះអង្គប្រជាទីកាគ្រប់ព្រះអង្គនៃបានអនិច្ចធម្មអាយុក្តីថ្មីថ្មីក្តីសូមលោកណាស់ទាំងអស់នោះទទួលពាក្យផលកសលរបស់សូមលោកណាស់ទាំងអស់នោះទទួលពាក្យផលសូមឧទ្ទិសកសលនេះជូនទៅដល់ពុទ្ធបកាក៏ដូចជារុក្ខទេវតាកាសទេវតារក្សានៅក្នុងវត្តនេះសូមជួយថែរក្សាបេបងប្រជាអធិការគណៈកម្មការយេតាចំណោះជើងវត្តពិសេសគឺឯកឧត្តមលោកជំឈាវដែលបានអញ្ជើញមកក្តីដែលមិនបានមកក្តីសូមអោយអកតមានបំណងពោប្រាថ្នានូវរាល់ភារកិច្ចកិច្ចការងារណាក៏ដោយសូមបានសម្រេចជោគជ័យដែលរដ្ឋក៏ដូចជាប្រជាជនមកកើតឲ្យកាត់ទាំងបានសម្រេចជោគជ័យគ្រប់ជំហានដែលកាត់ខំកសាងប្រទេសជាតិឲ្យបានជាចម្រើនតរៀងទៅសូមប្រគេននូវពុទ្ធពរទាំងឡាយពួនតកាដល់ប្រជាជនប្រជាអធិការគណៈកម្មការក៏ដូចជាញោមញាតិទាំងអស់ប្រកបក្នុងពុទ្ធពរទាំងឡាយគឺអាយុវណ្ណៈសុខៈបល័កបរិភណៈយ៉ាងយ៉ាងអីជាតាំងទំហានធិបមេសមិទ្ធចន្ទញោមញាតិទេតាទាំងអស់ដែលមានបំណងប៉ងប្រាថ្នាយ៉ាងណាក៏សូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាកុំបីក្លៀងក្លៀតលះហងសូមអរគុណa
ទាំងឡាយតាមបុរសតាមស្ត្រីនោះ
Chốt ban nô pray chốt ban nô sẽ đầy sọc chốt chấm răng con ông Phật-phut-ta-sa-sana chốt con ôi miên rốt ôi ban nô sẽ đầy sọc prong tăng nhiê tăng lai cổ kriya song kha ra tho tăng lai mân tiên men phút miên kê rì ya cất lăng hơi vì nếch tô vinh chia thong mạc đà ra mê cất lăng hơi ra lật tô vinh lưu tê ra lật nô song kha tăng lai nô hơi tư ban nô sẽ đầy sọc cổ kriyang con vi ra khô kiên khô tăng lai đôi ách nhang cứ đầm bong rư đầm bọt giang nà mình ជារីគឺសេចក្តីត្រិតត្រមក្រងត្រៀនឹងម៉ៃជារីគឺសេចក្តីស្លាប់ក៏ទៀនទៅនោះអាយុរបស់សត្វទាំងឡាយដូច្នោះដែរសំផលនេះចិត្តដែលជ្រះថ្លាក្នុងបរតនត្រៃនោះផលនេះជួយជាផលសម្រាប់ជួយជាផលសម្រាប់ជួយជាផលសម្រាប់ ប្រធមទឹកបណ្ដៃធរទេសនានៅក្នុងឱកាសនិរតីនេះសន្មតថាចប់តែប៉ុណ្ណេះហើយបន្តមកទៀតសូមគ្រប់អញ្ជើញលោកគ្រូតាពុទ្ធវាសសត្តមោដើម្បីរកគ្នាប្រសំចម្រើនពុទ្ធមន្ត